ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម អង់ទីសែនកូវីដ-19 ក្នុងតម្លៃដើមត្រឹមតែបាទត្រឹមតែប្រមាណរៀលតែទៅបាទមកក្រសួងប្រៃសណីនិងទូរគមនាគមន៍បាននៅថ្ងៃទី1ខែកក្កដាឆ្នាំ2021នេះបានចេញសេចក្តីជូនដំណឹងស្ដីពីឧបករណ៍តេស្តរហ័សអង់ទីសែនកូវីដ-19 បាទសេចក្តីជូនដំណឹងនេះបាទបានឲ្យដឹងថាយោងតាមអនុសាសន៍ណែនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី1ខែកក្កដាឆ្នាំ2021នឹងដើម្បីបាទចូលរួមចំណែកដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19 បានទាន់ពេលវេលាក្រសួងព្រះសនីនិងទូរគមនាគមន៍សូមជម្រាបជូនបាទថ្នាក់ដឹកនាំឬក៏ម្ចាស់ក្រុមហ៊ុនសហគ្រាសរោងចក្រ ស្ថាប័នពាក់ព័ន្ធដូចជាក្រសួងស្ថានហិរញ្ញវត្ថុនិងទីតាំងប្រមូលផ្ដុំដែលមានការគ្រប់គ្រងទាំងអស់ជ្រាបថាក្រសួងព្រះសនីនឹងនាំចូលមកនៅឧបករណ៍តេស្តរហ័សអង់ទីសែនកូវីដ-19 ពីប្រទេសកូរ៉េមកដើម្បីចែកចាយបន្តក្នុងតម្លៃដើម៣.7ដុល្លារសហរដ្ឋអាមេរិកមកក្នុងមួយឧបករណ៍បាទ ក្រសួងព្រះសនីបានគូបញ្ជាក់ទៀតថាឧបករណ៍តេស្តរហ័សនេះនឹងត្រូវលក់ជូនមកក្នុងគោលដៅមកយកទៅប្រើប្រាស់តែប៉ុណ្ណោះដោយមិនត្រូវយកទៅលក់បន្តឡើយបាទក្នុងន័យនេះថ្នាក់ដឹកនាំឬក៏ម្ចាស់ក្រុមហ៊ុនសហគ្រាសរោងចក្រស្ថាប័នពាក់ព័ន្ធដូចជាក្រសួងស្ថានហិរញ្ញវត្ថុនិងទីតាំងប្រមូលផ្ដុំបាទដែលមានការគ្រប់គ្រងទាំងអស់បាទដែលមានបំណងចង់យក សំណាក់បាទលើបុគ្គលិកនិយោជិតកម្មករបស់ខ្លួនអាចទំនាក់ទំនងមកក្រសួងព្រះសនីនិងទូរគមនាគមន៍ដើម្បីទិញឧបករណ៍តេស្តរហ័សនេះតាមរយៈ Telegram បាទឬក៏លេខទូរស័ព្ទបាទ023 0678 7182 82បាទឬក៏017 8481 08 បាទមកខ្សែទៀត 0778667957 បាទនៅរៀងរាល់ម៉ោងធ្វើការបាទចំពោះការទូទាត់បាទអាចផ្ទេរមកគណនីធនាគារវឌ្ឍនៈអាស៊ីចំកាត់បាទ ABA Bank របស់ក្រសួងដែលមានឈ្មោះគណនី MPTC និងគណនីបាទលេខបាទ 567780 9123 បាទក្រសួងព្រះសនីនិងទូរគមនាគមន៍និងសហការជាមួយនិងស្ថាប័នពាក់ព័ន្ធដើម្បីបណ្ដោះបណ្ដាលលើការយកសំណាក់នេះឲ្យបានត្រឹមត្រូវបាទនិងមានប្រសិទ្ធភាពមុននឹងប្រកល់ឧបករណ៍តេស្តរហ័សនេះបាទអាស្រ័យហេតុនេះសូមថ្នាក់ដឹកនាំឬក៏ម្ចាស់ក្រុមហ៊ុនសហគ្រាសរោងចក្រស្ថាប័នពាក់ព័ន្ធដូចជាគ្រឹះស្ថានហិរញ្ញវត្ថុ នឹងទីតាំងប្រមូលផ្ដុំបាទដែលមានការគ្រប់គ្រងទាំងអស់មេត្តាជ្រាបជាព័ត៌មានបាទបាទអញ្ចឹងនៅក្រសួងព្រះសនីបាទមានប្រកាសលក់នៅឧបករណ៍ធ្វើតេស្តរហ័សបាទដែលមានតម្លៃបាទតម្លៃដើមបាទលក់តម្លៃដើមទេបាទគាត់ថាអត់យកចំណេញទេបាទគឺ 3.7 ដុល្លារសហរដ្ឋអាមេរិកបាទបាទអញ្ចឹងបាទ ក្រុមហ៊ុនសហគ្រាសបាទឬក៏មីក្រូហិរញ្ញវត្ថុបាទត្រូវការបាទដើម្បីយកមកធ្វើតេស្តបាទបុគ្គលិករបស់ខ្លួននោះបាទសូមទំនាក់ទំនងទៅខាងក្រសួងបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច Like Share បាទចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា